មានគូកៅអីក្នុង Sleetwork ឥឡូវចាប់ដើមបើកកម្មវិធី Sleetwork យកយក draw 3D អូខេដើម្បី copy វាយើងតាមដំបូងយើងត្រូវចុចកន្លែង mirror រួចclick លើវាទៅរង្វង់បន្ទាប់មកចុចមកស្ដាំលើវារួច select អាដែលយើងចង់ mirror ឥឡូវយើងចង់មានរង្វង់ទាំងពីរនេះចុចលើវាមួយចុចទៅរង្វង់មួយទៀតហើយចុចមកស្ដាំជ្រើសរើសហើយចង់មានរអូខេ